រដ្ឋាភិបាលលោកចាន់ស៊ីដែលបានត្រូវតែងតាំងឲ្យជំនួសរដ្ឋាភិបាលលោកប៉ែនសុវណ្ណនៅខែធ្នូឆ្នាំ1981ត្រូវប្រឈមមុខនឹងបញ្ហាដ៏ចម្រុងចម្រាសបញ្ហាដែលសំខាន់ជាងគេនៅពេលនោះគឺការប្រយុទ្ធទប់ទល់នឹងចលនាតស៊ូខ្មែរប្រឆាំងនឹងវត្តមានកងទ័ពវៀតណាមនៅទឹកដីខ្មែរផងនិងទំនាស់ជាមួយកម្លាំងអាណានិគមនិយមរបស់វៀតណាមផងកិច្ចការដែលរដ្ឋាភិបាលរបស់លោកចាន់ស៊ីត្រូវដោះស្រាយមានលក្ខណៈស្មុគស្មាញជាទីបំផុតដោយហេតុថាទំនាស់រវាងលោកប៉ែនសុវណ្ណនិងទីក្រុងហាណូយក៏ស្ថិតនៅជាទំនាស់បន្តមកទៀតដែរនៅពេលដែលលោកចាន់ស៊ីឡើងមកកាន់កាប់រដ្ឋាភិបាលធៀបឱកាសមានវត្តមានកងទ័ពរបស់គេនៅលើទឹកដីខ្មែរទីក្រុងហាណូយបានបង្ខំឲ្យអ្នកដឹកនាំខ្មែរសម្រួលដល់កិច្ចការអាណានិគមកិច្ចរបស់គេដោយឥតសំចៃអ្នកដឹកនាំខ្មែរទាំងអស់ទោះជាក្រុមណាក៏ដោយរក្សាជានិច្ចនៅជំហរប្រឆាំងនឹងអកប្បកិរិយាអាណានិគមនិយមរបស់វៀតណាមគឺនៅពេលនោះហើយដែលចលនាតស៊ូផ្ទៃក្នុងបានចាប់កើតមានឡើងទាំងនៅក្នុងជួរថ្នាក់ដឹកនាំទាំងនៅក្នុងជួរកម្មាភិបាលប៉ុន្តែវៀតណាមបានចាប់យកទៅអស់ជាបន្តបន្ទាប់នៅក្នុងនោះមានអនុរដ្ឋមន្ត្រីមហាផ្ទៃម្នាក់ផងដែរគឺលោកម៉ៅភុកដែលជាមេកងពល09នៃអតីតកងទ័ពខ្មែរក្រហមការតស៊ូផ្ទៃក្នុងនេះបានក្លាយទៅជាការឥតប្រយោជន៍គ្មានប្រសិទ្ធភាពព្រោះវៀតណាមកាន់កាប់ប្រទេសកម្ពុជាយ៉ាងណែនរួចស្រេចទៅហើយផុតពីលោកប៉ែនសុវណ្ណដោយវៀនលោកជាស៊ីម្ដងដែលនៅពេលនោះនៅតែបន្តក្តាប់កម្លាំងផ្ទៃក្នុងមួយភាគធំដល់ដែរទោះបីទីក្រុងហាណូយបានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីដកហូតលោកចេញពីរដ្ឋាភិបាលនិងពីកិច្ចការជាយុទ្ធសាស្ត្រក្តីនៅក្នុងគ្រប់វគ្គសិក្សានយោបាយសាស្ត្រាចារ្យវៀតណាមតែងតែថ្កោលទោសដោយប្រយោលដោយអ្វីដែលគេហៅថារដ្ឋអំណាចមុខពីរគឺនៅក្នុងបរិបទនេះហើយដែលលោកចាន់ស៊ីគ្រប់គ្រងប្រទេសលោកចាន់ស៊ីក៏ពំខុសពីលោកប៉ែនសុវណ្ណនិងអ្នកដែលស្មោះត្រង់នឹងលោកប៉ែនសុវណ្ណដែរដូចជាលោករស់សម័យលោកជាសុតនិងលោករៃសាមុនជាដើមដែលបានត្រូវដកហូតពីមុខតំណែងជាបន្តបន្ទាប់នៅក្នុងសម័យរដ្ឋាភិបាលលោកចាន់ស៊ីព្រឹត្តិការណ៍ដែលសំខាន់ជាងគេគឺការកសាងកំផែងក5នៅឆ្នាំ1983ដើម្បីប្រយុទ្ធទប់ទល់នឹងកងទ័ពតស៊ូខ្មែរជាពិសេសតទល់នឹងពួកខ្មែរក្រហមប៉ុលពតកំផែងការពារនេះដែលគេហៅថា Mur de Bambou គឺជាការកេណ្ឌប្រជាជនខ្មែរគ្រប់ទិសទីទាំងក្នុងចំណោមអ្នករដ្ឋការទាំងក្នុងចំណោមប្រជាជនឲ្យទៅលើកទំនុកជីកប្រឡាយធ្វើស្ពានថ្នល់កាប់ព្រៃឈើគឺធ្វើយ៉ាងណាកុំឲ្យកងទ័ពខ្មែរក្រហមអាចលាក់ខ្លួនបានពូគឺធ្វើជារនាំងសម្រាប់ទប់ទល់នឹងកងទ័ពខ្មែរក្រហមដែលនៅពេលនោះបានធ្វើការវាយលុកយ៉ាងខ្លាំងចូលមកក្នុងប្រទេសកម្ពុជាប្រជាជននិងអ្នករដ្ឋការរាប់សែនអ្នកបានបាត់បង់ជីវិតនៅក្នុងការកសាងប្រព័ន្ធការពារយុទ្ធសាស្ត្រនេះនៅតាមមន្ទីរក្រសួងនានាអ្នករដ្ឋការបានត្រូវរដ្ឋអំណាចវៀតណាមបង្ខំឲ្យចេញទៅកសាងកំផែងនេះជាកំហិតអ្នករកស៊ីតាមផ្សារផ្សោព្រមទាំងនិស្សិតក៏គិតបំផុតពីភារកិច្ចនេះដែរក្រៅពីអ្នកដែលបានបាត់បង់ជីវិតនៅទីសមរភូមិគេឃើញមានអ្នកដែលបានវិលត្រឡប់មកភូមិកំណើតវិញដែរប៉ុន្តែដោយមានជំងឺគ្រុនចាញ់ជាប់នឹងខ្លួនគេក៏គិតបំផុតពីមរណភាពដល់ដែរជាដដែលនៅពេលនោះគេឃើញមានពិធីហែខ្មោចសឹងតែជារៀងរាល់ថ្ងៃនៅតាមទីក្រុងម្នាក់ម្នាក់មានការភិតភ័យតបមាព្រោះខ្លួនគេក្តីកូនចៅរបស់គេក្តីពុំអាចគិតផុតពីការកែនមនុស្សឲ្យទៅស្កាប់អាសាបងនេះទេប្រសិនណាជាសង្គ្រាមចេះតែបន្តទៅទៀតពូគឺប្រសិនណាជាសហភាពសូវៀត
ปุ่มระลุมระเยบัดตื่นนุประหายเจียนเนื้อปีนุประเจี๊ยจุนขมายพดปูดระลุดเย็ดบัดอ้อตื่นหายก่อนมันดังโดยฉะนั้นคืนถ้ามหาสังเกตระเวียงจันสหรัฐอเมริกนั่งสหพิบสวีตเวียดนามนี้ใจชีวิตปูรถขมายอ้อเจี๊ยเจริญรีไอเนี่ยดึกนอนขมายเตียงสองครั้งก็บานตรึมหาประเทศจังนุบังคอมអោយប្រយុទ្ធគ្នាដូចមន់ប្រជុំដូចនេះទៀតដោយអស់ពេលវេលាខ្ញុំសូមស្ះត្រង់នេះសិនចុះហើយនៅសប្តាហ៍ក្រោយខ្ញុំនឹងនិយាយរៀបរាប់ព្រឹត្តិការណ៍ផ្សេងៗបន្តទៅទៀត។